នេះដាក់ដាក់ព័រប៉ាន់នេះហើយរៀបព័រស៊ីបអីវាមកចងខ្សែក្បាត់អីវាផងអាយក្បាត់ហ្នឹងយកមកដល់ស្ទីទៅដល់ណាទៀតខ្សែយូរបស់ដើមយូរ M7 នឹងបលឺគេបើយើងថតកងលប់ពពកនឹងបងនេះគេខំបលឺថ្ងៃកងពពកកងភ្លើងកងភ្លើងនេះយកហ្នឹងហើយអាហ្នឹងហើយបាទទស្សនិកជនវាជាការបង្ហាត់នៅក្លឹបខ្លាំងមឿងកីឡាបាទប្រយ័ត្នថ្ងៃហ្នឹងស្រីកលើខ្លួនឯងហ្នឹងអាចឃើញថាកីឡាករខ្លាំងមើលឥឡូវគាត់ប្រមូលកពស់ស្រស់ស្រស់នៅល្អមែនបាទរៀងក៏ហំហំដែរមានចាស់មានថ្មីបាននេះវណ្ណៈបាទបាទរយៈនេះល្បីឈ្មោះគាត់ចាប់ដើមឡើងកូតហើយអឺចាប់ដើមលេចមុខដោយថលមេក្រាដោយតែបងយើងដតៃទៀតនៅក្លឹមខ្លាំងមួយហ្នឹងបាទនិយាយរួមមករយៈនេះគឺតាមក្លឹបឥឡូវនេះចាប់ដើមប្រដោះប្រដាកីឡាករច្រើនអាចក្នុងនោះអឺសិស្សច្បងបាទជ័យស្នេតបាទទៅខ្លាចាស់ប្រចាំក្លឹបខ្លាំងមឿងណាខ្លាចាស់ហ្នឹងខ្លាកញ្ចាស់ខ្លាកញ្ចាស់ហើយបាទគាត់ថាគាត់ខ្លាកញ្ចាស់បាទអឺគាត់ទៅណាខ្សែគាត់ហ្នឹងអាហ្នឹងយកចងមកហ្នឹងម៉ែអូអេសែមកចាំទៅចូលថ្មទីអត់ថ្មតែបានតែឯងណានឹងខ្សែក្បាត់ដល់ក្លឹបខ្ញុំបាទផងមើលទៅនេះនេះបាទបើថាចង់និយាយនិយាយចំឆ្នេតពុំឡាយឥឡូវនិយាយជំនុំផងបាទជាដំបូងខ្ញុំបាទតំណាងឲ្យសិស្សបងនៅក្លឹបឃ្លៀងមឿងសូមបណ្ដាបងប្អូនដែលស្រឡាញ់នៅវិស័យកីឡាបច្ចុប្បន្នតាលបរាណខ្មែរបាទបងប្អូនស្រឡាញ់និងចូលចិត្តបងប្អូនអាចជួយឧបត្ថម្ភដល់ក្លឹបខ្ញុំបាទផងព្រោះក្លឹបខ្ញុំបាទខ្វះខាតសម្ភារៈប្រើប្រាស់ដូចជាស៊ីបនិងខ្សែក្រវ៉ាត់សម្រាប់ពាក់ការពារនៃការប្រខាំងអញ្ចឹងជ័យស្នេហ៍សូមអរគុណទុកជាមុនបាទសង្ឃឹមថាការសំណូមពររបស់ជ័យស្នេហ៍ដោយដែលលោកអ្នកបានឃើញហើយគឺនៅក្លឹបឃ្លាំងមឿងគឺជាក្លឹបមួយដែលមានវ័យចំណាស់ដែរបង្កើតយូរយារហើយហើយក្នុងនោះក្រោមការដឹកនាំរបស់លោកគ្រូសុកពិជ័យតែមួយរយៈក្រោយនេះក្លឹបក៏មានបញ្ហាដែរបាទគឺបញ្ហារបស់ប្រើប្រាស់ដូចជាវឹកហាត់នេះបាទនេះរបស់ប្រើប្រាស់គាត់កាចាស់ចាស់ចាស់ប៉ុណ្ណឹងឯងកីឡាករគាត់ខ្លាំងមកគាត់បានមកថ្មីថ្មីទៀតមិនដឹងថាកីឡាករគាត់សុបាយចិត្តហាត់ប្រពន្ធណាទេទីនេះមកតែចឹងតម្លៃប៉ុន្មានទីនេះទាំងអាកាន់ក្បាលពោះហ្នឹងមានដឹងថាជា50ហ្មងបាទដល់លោកកាត់មនីបាទគឺតម្លៃ50ហើយបើតាមទីនេះគាត់ខ្លួនមួយពីរបើប្រាស់របស់បើសិប60បង
បើបើតាត់នេះវិញមកគឺ60តែ80មែនអូអីអញ្ចឹងឯងគឺស្អាតជាងនឹងនេះនេះធូរថ្លៃបំផុតឯងបាទយើងមកដាក់តាំងតាត់នេះគឺធូរថ្លៃបំផុតឯងចង់តាត់តាប្រមាណម្នាក់20ជើងរាល់ថ្ងៃហ្នឹងចង់មកលៀនជើងឯងស៊ីបនេះទៅទៀងរបូតតិចអស់ហើយបើថាក្នុងម្នាក់ហាត់ខ្លះណាមួយថ្ងៃតាត់100ជើង200ជើងអីបាទនេះបងកង់ឡាននេះគឺមុខទីនេះគឺប៉ះកង់ឡានអញ្ចឹងយកមកទិញចែកទិញគេទូថ្លៃអីទៅបាទពិសិដ្ឋលីសឃីមឌីម៉ាគឺមករយៈនេះឃើញព័ត៌មានច្រើនតាក់ទងទៅនឹងឌីម៉ាប្រកួតជាមួយកីឡាករថៃតែសូមជម្រាបច្បាស់ថាឌីម៉ាមានបញ្ហាប្រេះឆ្អឹងដៃមួយទៀតហើយអញ្ចឹងទៀមទាឌីម៉ាសម្រាឲ្យបានយូរបន្តិចដើម្បីព្រោះដល់ខែការផ្ទាត់ឆ្អឹងវិញបើប្រញាប់ឲ្យឌីម៉ាឡើងប្រកួតគឺឌីម៉ានឹងមានបញ្ហានឹងមិនល្អដូចមុនទេហាត់លេងធម្មតាបាទមួយពីរអត់មួយអឺអូយអឺបាត់វណ្ណៈមករយៈនេះល្អមួយអឺមួយមកគម្រងល្អមែនតើអើបាទលោកម៉ែជឿមកវណ្ណៈឥឡូវមករយៈមិញមកយ៉ាងមិនដែរតាមលោកម៉ែជឿអញគ្រប់ឃើញដល់មកក៏ដូចជាការពួនតែពេញបាទអឺពុយវណ្ណៈជាកលាករមកថាវ័យក្មេងកលាករគាត់ទៅបានជួយឯងនៅ TV5កាណាតខ្លៃកាយហ្នឹងបន្ទុកកលាករពុតសម្បោសាច់គាត់ហើយគាត់ក៏ទើបតែដួលកលាករថៃដែលមានកំពស់រហូតដល់1ម៉ែត្រ8ជាងនៅប៉ាទីវីហ្វាយដែរអញ្ចឹងគឺផ្ដល់ឱកាសឲ្យគាត់ថ្ងៃសិតបាទសប្ដាហ៍នេះប្រកួតជាមួយកលាករថៃផ្លែកមុខនៅស្ទូឌីយោ CNC បាទអញ្ចឹងគឺលើកទី2របស់គាត់បាទបាទលោកអ្នកដែរស្រីគុណម៉ែចាំរូបរាងម្នាក់នេះទុកឲ្យមួយវណ្ណាយូរទេនឹង3ខាងមកតែព្រោះរៀងរូវគឺជារៀងរូវទៅកំពយសំណំសំនួនបាទពិសេសគឺទៅមុខគាត់មកយើងថយឲ្យគាត់ប្រម៉ូទទៅគាត់ចេញតែមុខគាត់ទីនោះគឺមុខគាត់ល្អមែនទេបាទត្រូវហើយបាទគឺវណ្ណាគឺអ្នកស្រុកខេត្តសៀមរាបបាទស្រុកពួក40តាខ្ញុំខេត្តសម្បូរតដោយប្រាសាទជាច្រើនបាទគឺបេតិកភណ្ឌពិភពលោកយើងច្រើនមែនតើនៅខេត្តសៀមរាបបាទនេះគឺជាសកម្មភាពបុកហាត់បាទសង្ឃឹមថាពុយវណ្ណៈនឹងអាចខ្លាច់ជាការរំចង់ទី2ចុះបើរមុខគាត់រៀងរូវស្តៀងការរំចង់ដែរអាយដលគាត់កើតអូវណ្ណៈអាយដលណាគេវណ្ណៈអូបាទលោកច័ន្ទសំរិទ្ធគឺគាត់ថា idol គាត់គឺកៅរំចង់ត្រូវតែហ្មងបាទលឿនបាទចេះប្រៀបធៀបណាចំមនុស្សតែម្ដងបាទដល់តាមអើយបាទសុខវាសនាជាកលាករមួយប្រចាំក្រុមឃ្លាំងមួយគឺជាការបកបាទជ័យស្រីគឺគាត់រៀមច្បងអញ្ចឹងក្នុងនាមជារៀមបងគឺកាន់ទីបឲ្យសំខាន់តាត់ម្នាក់គឺ100ជើងអីហ្នឹងបាទដៃរបស់គាត់ហ្នឹងមុនដាក់ឆ្អឹងដកឆ្អឹងទៅដៃជេណេតដកដៃវិញហើយបាទដៃបានហើយឡើងខ្សែវិញបានហើយនេះដៃគាត់មុនគាត់ធ្លាប់មានបញ្ហាគាត់តដៃមួយរយៈទៅដោយសារតែគាត់ប្រកួតរងគេតទៅរងទៅបញ្ហាប្រេះដៃនេះគាត់ឈឺដៃប៉ុណ្្នឹងហើយគាត់នៅស៊ូកាន់ស៊ីបឲ្យសិស្សបងគាត់តម្នាក់
ម្នាក់នោះគឺមិនក្រោម50ជើងទេអញ្ចឹង10នាក់រាប់ទៅបាទ500ជើងបាត់ហើយអញ្ចឹងអ្នកលម្អលម្អមគឺពិបាកធ្វើបានដូចគាត់ហ៎បាទអីអីអីអឺលេខអីប៉ុន្មានបាទអឺចាប់ចាប់អីខ្ញុំខមមិនសិន0មានបងម្នាក់ក៏សុំលេខអី0 92 65 67 69 ខ្ញុំបញ្ជាក់ម្ដង65 67 59ចា៎បាទនេះអឺបងកាត់មនីនេះគឺលេខអឺប្រពន្ធលោកគ្រូសុកវិជ័យដែលគាត់នៅគ្រប់ក្រងមើលកលាករបាទទីលេខគាត់តែទៅគឺគាត់លើហើយបាទពួកគាត់កាន់លេខបាទបើនិយាយទៅអានោះណោចអានោះធំមែនតើនិយាយពីក្លឹបនៅស្រុកខ្មែរយើងទៅក្លឹបណាក៏ដោយគឺវេទនាណាក្លឹបខ្លះហាត់ក្រោមដើមឈើក្លឹបខ្លះហាត់លើស៊ីម៉ង់បាទតាត់ល្មមល្មមបើកជើងតិចហើយក្លឹបខ្លាំងគឺពិបាកមើលតែម្ដងបាទនេះបើនិយាយទៅក្លឹបខ្លាំងមើលហ្នឹងបាទគាត់ស៊ូគាត់ជួដៃគេទៅរាប់ឆ្នាំអីអត់មានក្លឹបខ្លួនឯងបង្កើតទេជួលគេឥឡូវនេះគាត់ថាសឹងតាលក់ក្លឹបម្សាម្សាហើយមួយពីរអឺគាត់ប្រាប់ដែរថាពេលខ្លះសឹងតាបាច់ជើងបិទក្លឹបចោលម្សាម្សាល្មមគាត់សួរខ្ញុំដែរមានអ្នកចង់សេងក្លឹបគាត់អត់ព្រោះថាគាត់អស់លទ្ធភាពក្នុងការអឺគង់អាឡាកោបាទព្រោះថាកាកោគាត់ហាប់នឹងដេកនឹងបាយនឹងអត់ឃើញមុងធ្វើកញ្ចក់គឺលើក្បែរនឹងទេបាត់ពុលណាស់បាទខោសក្រែក្លាបាទមកក្បាលក៏លើកបានទេអូនូនបុកចឹងមកបាត់ពុលណាស់វាប៉ះជាមួយកលាករថៃអឺនៅសៃវៀន CNC បាទឬសៃកៅយើងបាទសង្ឃឹមថាគាត់នឹងធ្វើបានល្អចុះព្រោះថាគាត់ទើបតែផ្ដួលថៃដែលមានកម្ពស់ខ្ពស់ឲ្យប្រើជ័យរួចថ្មីថ្មីទេបាទថ្ងៃនេះគឺក្រុមការងារ CBS ដែលមាន CNC Student My TV គឺមកថតបាទសកម្មភាពរបស់ពុយវណ្ណៈអញ្ចឹងក៏ឆ្លៀត live ជូនទស្សនិកជនបានទៅម្ដងទៅបាទសុខវាសនាគឺគាត់សាច់ដុំគាត់គឺតែប្រព័ន្ធហ្នឹងហើយម៉ាក់អើយគឺប្រព័ន្ធហ្នឹងគឺគាត់ល្អមែនតើមិនចេះគឺដៃតែម្ដងតែដោយសារតែវាសនាលទ្ធភាពគាត់មកនៅដើមកំពូលណាអញ្ចឹងពាក្យច្រើនគាត់អត់ធ្វើបានប្រពន្ធមួយបរទេសហើយចឹងតែមួយខ្មែរហ្នឹងអឺសប្តាហ៍នេះគាត់ត្រូវប៉ះមិត្តចាស់របស់គាត់គឺសួងសវណ្ណថាបាទសួងសវណ្ណថាគឺធ្លាប់ជាមិត្តចាស់របស់គាត់កាលនៅ KWC ដែលបង្កើតឡើងដោយ MyTV បាទវាយដាក់ត្រង់គឺអ្នកស្គាល់គ្នាបាទអឺធ្លាប់មិននិយាយពីដាក់ត្រង់វិញសុខវាសនាចេះមកឃ្លេដែរបាទពោះអត់ឡប់មកហាត់តែអត់ដែរបានជោគជ័យទេបានតែលេខ2លេខ3ទេប៊ីប៊ីនឹងបានខ្សែក្បាត់ផងគាត់ដែរបានអ្នកគ្រូអឺបងកំសួរសវណ្ណច័ន្ទលីកាសួរថាលោកគ្រូសុខវិជ័យមករយៈនេះទៅណាតែគឺគាត់ទាំងគាត់ឈឺគាត់សម្រាកការងារអូបាទអឺភារកិច្ចរបស់គាត់គាត់ថាលោកគ្រូសុខវិជ័យគាត់អត់ស្រួលខ្លួនទេរយៈនេះគាត់ឈឺច្រើនបាទណាមួយបច្ចុប្បន្នអាយុគាត់ប្រហែលហើយ
64បាទ64ហើយលោកគ្រូគាត់64ហើយអឺក្លឹបក្លឹបមកដល់ពេលនេះបានប្រហែលឆ្នាំហើយអត់ទេអឺក្លឹបក្លឹបយ៉ាងមើលក្លឹបយើងហ្នឹង CTN បើកថ្ងៃណាគឺក្រុមខ្ញុំបើកថ្ងៃណាបាទអូ2003បាទ2003លោកគ្រូមកសេរី2003 CTN បង្កើតឡើងគឺឆ្នាំ2003អញ្ចឹងក្លឹបសុកវិជ័យអឺលោកគ្រូសុកវិជ័យដែលមានឈ្មោះថាឃ្លាំងមឿងកីឡាកសិកម្មហ្នឹងគឺអឺកាត់មកដល់ពេលនេះគឺ10ឆ្នាំជាងហើយបាទ14ឆ្នាំហើយគាត់បានមានសារថា CTN បើកពេលណាគឺក្លឹបបើកពេលហ្នឹងសម្ពោធពេលហ្នឹងគឺឆ្នាំ2003អឺសូមរំលឹកបន្តិចថា CTN គឺបើកសម្ពោធឆ្នាំ2003ម៉ោង3បាទ3ទាំងអស់ត្រង់ទីលឿនមកដល់ហើយយើងមកបាយយើងនេះមើលទៅជាណាបងតើឯងបងមកព្រមមកជឿនេះតើយើងប្រហែលជាតែយកចូលមកហើយអឺគាត់បានតិចហ្នឹងគាត់មានផតអា preview ដាក់ដើមបងមិនធ្វើការឲ្យគាត់ឯងគឺមិនបានប្រឹងឯងមកនេះគាត់ថា profile មកឈុនគាត់ហើយនៅមិញលឿននៅដល់តែកម្មភាពទូដាក់ជានៅសុភាទៀតចាំឲ្យធ្វើដាក់ទេឲ្យថតគ្រាន់ឲ្យដាក់មកប៉ាំងទៅបានហើយប្រូហ្វាល់ហើយឲ្យលើបើខែដល់ម៉ោងសិនចាំថតក្រៅបាទគឺយើងថតប្រូហ្វាល់អពុយបណ្ណដើម្បីដាក់ review ពីចាក់ LED បាទអមពូថា CBS គឺរាល់កីឡាករដែលមកដល់ចេញមកគឺយើងតែងតែមានការបង្ហាញជាដុំបកហាត់គឺយើងមានដាក់តែបង្ហាញជាដុំហើយបងគឺចាំយើងចាំហ្នឹងណាគាត់មកថាអត់ទៀតណាមានមិនមិនចាំយើងដាក់ឲ្យវាយើងអត់សងទេអាឧទាហរណ៍មិនអត់សងទេគួយបណ្ណាចូលបានបង្ហាញអត់សងចាំអាវុធមើលយើងចាំមើលអាវុធទីចឹងហ្មងចិត្តមួយឆ្នាំហើយបាទឆ្នាំជាងហ្នឹងយើងមិនគេមិនឆោតយើងវាយចឹងអាវុធយើងអាចគង់យើងអាចតតតែវាទទួលបានជ័យជំនះច្រើនបាទតាមប្រសាទពុំគូសុកវិជ័យគឺមួយឆ្នាំជាងហើយដែលពុយបណ្ណចូលមកហើយអ្នកច្រើនឥឡូវនេះបានកាត់អន្តរជាតិហើយតាមពិតពុយបណ្ណសម្ងាត់ជាងគេដែលថាតែមូលហេតុដែលគាត់សម្ងាត់គឺគាត់មានក្បាច់គុណល្អបាយគាត់ល្អអញ្ចឹងសិស្សច្បងបណ្ណបាទមួយចំនួនណាអត់គាត់មានអាកប្បកិរិយាបរទេសណានៅឡើយទេបាទដូចជាសុកស្នាយដែលកំពុងតែធ្វើការបង្ហាញនេះកំរអង្គបោះទេម្ដងមកធ្វើជាអ្នកកលា10ឆ្នាំជាងហើយពីយ៉ាងគាត់កំរបានអញ្ចឹងហ្នឹងវណ្ណៈគាត់ស្នាអត់មានរាក់គាត់ទេមិនថាយើងតតអីបានយើងវាយអាមួយអាវុធយើងរុញវាយបាទថ្ងៃនេះឃើញសិស្សច្បងមួយទៀតគឺមកឆៃមើបាទអឺជាប់ទៅលក់មុខរបរគាត់មួយទៀតគាត់បង្កើតមុខរបរមួយទៀតបាទក្រោយពីការបង្កាត់សិស្សអូនគាត់អញ្ចឹងគាត់រកឆ្លៀតរកលក់ពេលលក់តែជ្រូកអីហ្នឹងមុខរងចាក់ដើម្បីយកលុយមកគ្រប់គ្រងគ្រួសារគាត់ដែរបាននិយាយរួមគឺអ្នកខ្លាចយើងខ្សត់តប់ច្រើនតែដល់អ្នកល្បីអ្នកល្បីនៅតែល្បីអ្នកអត់ល្បីនៅតែពិបាកអញ្ចឹងពិបាកដែរមកដល់ហើយមកដល់ហើយទៅវាយមកវាយលឿន
ៃដល់ស្នេហ៍មើលបិណ្ឌអេអេអេបុនកាក់មួយប៉ាម៉ាក់មួយដល់ខមួយអពីអបៃអបុនអប្រាំមួយអប៉ាអបៃអបុនអៃហាអាណាត្រូវវាយអាភីយ៉ាងណាហៃគាត់ដឹងឡើងលើតៃវៀនស៊ីទៀតហើយហើយសកម្មជនគឺអាចទស្សនាការប្រកួតប្រដាល់ទៅចောက်វៀនស៊ីអូអាចច្រើនច្រើនច្រើនមែនតើក្នុងនោះ Mighty V CN គឺកើតប្រដាល់ច្រើនដូចជាថ្ងៃសុកនេះបាទថ្ងៃសុកនេះ Mighty V ប្រកួតម៉ោង8តទៅយប់ម៉ោង8យប់តទៅបាទ Mighty V គឺគួរអន្តរជាតិលោកអ្នកចូលរួមទស្សនាហើយមានឱកាសឈ្នះរង្វាន់ពី Gainsburg ទៀតហើយថ្ងៃសៅរ៍បាទថ្ងៃសៅរ៍គឺយើងមាន ISI តាមកញ្ចក់ទូរទស្សន៍ CNC ចាប់ពីម៉ោង11ដល់ម៉ោង1កន្លះចប់បានតែកន្លះម៉ោងបាទចិត្ត1ម៉ោងហ្នឹងគឺ special deal បន្តទៀតបាទក៏ប្រកួតអន្តរជាតិដែរថ្ងៃអាទិត្យចង់និយាយថ្ងៃអាទិត្យថ្ងៃសៅរ៍គឺយើងមាន Red Bull បាទម៉ោង6ដល់ម៉ោង8 8កន្លះទៀតហ្នឹង8 8 1 5កន្លះដល់8យប់5កន្លះ8យប់បាទ Red Bull ហ្នឹងថ្ងៃសៅរ៍ចូលវគ្គ8គោចូលវគ្គ8យើងគឺយើងវាយ40កវ៉ាត់ថ្ងៃសៅរ៍សប្តាហ៍ហ្នឹងគឺមានកលាករមកពីភូមាបាទភូមាប៉ះមួយសរំងាយើងណាបាទប៉ះសរំងាហៅមាសចាន់មានហៅមាសចាន់មានភូមាងាយមានមកគួតដែរបាទក៏ទៅតម្រុំទៅយកភូមាបានមួយគឺពិបាកដោយសារតែភូមាក្បាច់គាត់គាត់វាយអត់ពាក់កងទេហើយវាយគឺអាចយកក្បាលអុកបានបាទបាច់ផើដៃគឺអាអោបគ្នាយកក្បាលអុកបានណានឹងនៅភូមាចាចឹងអាប្របីនៃបាច់កុយផ្លាច់យើងបន្តិចបាទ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 គាត់ហាត់តាមម៉ោងគាត់ទៅចាំចប់ម៉ោងគាត់ខ្ញុំថតបន្តិចបន្តិចទេអញ្ចឹងអត់សំខាន់គាត់ហាត់ធម្មតាទេស្ដាំស្វេងនឹងលើបាត់មក
បានអ្នកបដាលនិយាយទៅអ្នកបដាលសាច់គាត់ស្អាតពួកគាត់ហាត់រហូតអញ្ចឹងខ្លាញ់អត់មានទេបាទគាត់តែខ្លាញ់ប្រុងតតោងគឺជួបាត់វិញតែលេអស់ហើយហាត់រហូតចេះបាទទៀតបាទបាទបើយើងចោតតមានឡើងហើយមួយពីរ